តើអ្នកធ្លាប់ដឹងទេថាភ្ញៀវទេសចរជាតិនិងអន្តរជាតិនិយមដើរផ្សារក្នុងស្រុកតើអ្នកធ្លាប់ដឹងទេថាប្រជាជនខ្មែរទៅផ្សារក្នុងស្រុកដើម្បីទិញទំនិញជារៀងរាល់ថ្ងៃតើអ្នកធ្លាប់ដឹងទេថា 95% នៃភ្ញៀវទេសចរជាតិទិញវត្ថុអនុស្សាវរីយ៍ពីផ្សារក្នុងស្រុកតើអ្នកធ្លាប់ដឹងទេថាផ្សារនៅក្នុងស្រុកក៏មានលក់គ្រឿងអេឡិចត្រូនិកផងដែរតើអ្នកធ្លាប់ដឹងទេថាមានផ្សារក្នុងស្រុកជាង1000នៅទូទាំងរាជធានីភ្នំពេញតើអ្នកធ្លាប់ដឹងទេថានឹងមានផ្សារបោះដុំថ្មីមួយគឺផ្សារ GC អូរ៉ូសេនៅមកដល់ក្នុងពេលឆាប់ឆាប់ខាងមុខនេះអូខេយើងក៏លើកមកមើលក្នុងរាជធានីភ្នំពេញរបស់យើងបច្ចុប្បន្ននេះមានដូចជាផ្សារធំថ្មីដែលបង្កើតឡើងនៅឆ្នាំ1937ផ្សារកណ្ដាលនៅឆ្នាំ1990ផ្សារអូឡ িম্প ិកនៅឆ្នាំ1962ផ្សារទូតំពូនៅឆ្នាំ1980និងផ្សារអូរ៉ូសេនៅឆ្នាំ1990អូខេអញ្ចឹងយើងមកស្គាល់ទីតាំងរបស់ផ្សារ GC អូរ៉ូសេទីតាំងរបស់វាគឺស្ថិតនៅលើបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីដែលចុះពីលើស្ពានអាកាសផ្សារដេហុយមកខាងឆ្វេងដៃហួសពីអគារអេតវូដយើងនឹងឃើញក្រសួងពាណិជ្ជកម្មហើយទីតាំងរបស់ផ្សារនោះគឺនៅជាប់ក្រសួងពាណិជ្ជកម្មនោះតែម្ដងដែលមានមុខរហូតដល់ទៅ150ម៉ែត្រអញ្ចឹងយើងសូមមកមើលបរិយាកាសជុំវិញនោះថាមានអ្វីខ្លះអញ្ចឹងតកតងទៅនឹងផ្សារ GC អូរ៉ូសេគឺហុំព័ទ្ធដោយបុរីជាច្រើននិងក្រុមហ៊ុនស្ថាប័នធំៗមានដូចជាការិយាល័យលក់រថយន្ត BMW Ford Tesla Mazda Kia Motor និងមានស្ថាប័នដូចជាក្រសួងពាណិជ្ជកម្មសាកលវិទ្យាល័យភូមិន្ទភ្នំពេញធនាគារ Esilida ក្រសួងរាយនិងធម្មពលអូខេអញ្ចឹងយើងនាំគ្នាមកមើលតូបគំរូរបស់ផ្សារ GC អូរ៉ូសេវិញម្ដងដែលតូបគំរូនេះពិតជាស្អាតហើយគួរឲ្យទាក់ទាញបំផុតពីព្រោះវាមានខ្នាតធំទូលាយដែលមានមុខរហូតដល់ទៅ2ម៉ែត្រ1ជម្រៅ3ម៉ែត្រ2ហើយកម្ពស់រហូតដល់ទៅ3ម៉ែត្រ5ដែលពីពីតាមមកគឺ3ម៉ែត្រ3ហើយកម្ពស់អគារមួយជាន់មួយជាន់គឺ5ម៉ែត្រ5ដែលធ្វើឲ្យមានខ្យល់បរិយាកាសទូលំទូលាយមានខ្យល់ជិងចូលល្អមែនទែនអញ្ចឹងក្រៅពីនេះអ្នកទាំងអស់គ្នាអាចមកស្គាល់ពីផ្សារ GC អូរ៉ូសេជារួមតែម្ដងគឺផ្សារនេះមានទំហំផ្ទៃដី72ហិកតាសង់ក្នុងកម្ពស់6ជាន់បូកនឹងជាន់ក្រោមដីមួយជាន់ទៀតដែលជាន់ក្រោមដីគឺជាចំណតរថយន្តជាន់នីមួយៗគឺបែងចែកទៅតាមប្រភេទទំនិញខុសៗគ្នាហើយយើងមានបង្កើតជាផ្សាររីករាយនៅជាន់លើដំបូលអាចបើករហូតដល់ទៅម៉ោង3ភ្លឺអញ្ចឹងនៅក្នុងនោះគឺបរិយាកាសពិតជាបង្កភាពងាយស្រួលដោយសារតែយើងធ្វើជាដំបូលកញ្ចក់ដែលវាអាចជះពន្លឺពីលើមកធ្វើឲ្យផ្សារទាំងមូលមានពន្លឺគ្រប់គ្រាន់ហើយមិនក្តៅនោះឡើយចំណាយព័ត៌មានតកតងទៅនឹងតម្លៃនិងការបងប្រាក់ផ្សេងៗសូមធ្វើការតកតងមកលេខនាងខ្ញុំផ្ទាល់ដែលមានប្រព័ន្ធ012 73000និងប្រព័ន្ធ Smart មួយទៀតគឺ010 333 337អូខេសូមអរគុណសូមជម្រាបលាសូមឲ្យសំណាងល្អទាំងអស់គ្នា